ញាតិក្រសួងប្រិមត្តស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រុសខេអេអហ្វហ្វីសអនយូទៀតហើយសំឡេងនៅអត្តបទបាទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមត្តស្ដាប់ដែលអត្តបទទី1បាទគឺតកតងនឹងបាទក្រសួងសុខាភិបាលប្រមានបិទមន្ទីរពេទ្យណាដែលចេញវិច្ឆ័យបញ្ជាចេះដល់ដៃខ្ជិះខ្ជាអានមិនដាច់បាទដោយដែរប្រិមត្តបានដឹងហើយបាទកន្លងមកគឺមានពេទ្យមួយចំនួនបាទចេញជាលិខិតបាទវិច្ឆ័យបញ្ជា ប៉ុន្តែតសេឲ្យតែបានបានបាទអានមិនដាច់នោះទេបាទឥឡូវនេះក្រសួងនឹងមានវិធានការបាទបិទមន្ទីរពេទ្យឬក៏ផាកវិន័យបាទជាទម្ងន់ផងដែរបាទល្អមែនតើហើយអត្តបទទី2គឺបាទតកតងនឹងបាទលោកស្រីលោកជំទាវបាទតូចចំណានដែលយើងស្គាល់ថាជាភរិយាអ្នកអង្គការបាទគិតមេនោះបាទឥឡូវនេះឃើញថាបង្ហោះរូបបាទកាត់សក់ឲ្យកូន មើលទៅបាទផ្ទុះការគ្រប់គ្រងនិងទោសសារមិនដាច់ពីមាត់បាទលោកជំទាវមិនត្រឹមតែបាទស្រស់ស្អាតនោះទេថែមទាំងបាទបំពេញកិច្ចការងារផ្ទះបានល្អថែមទៀតផងបាទហើយអត្តបទទី3បាទគឺតកតងនឹងបាទកូនស្រីដ៏ស្រស់ស្អាតរបស់លោកអុកញ៉ាហុងពីវដែលមើលទៅបាទពិតជាស្រស់ស្អាតមែនតើបាទចឹងប្រិមត្តមកតាមដានជាមួយខ្ញុំបាទនៅអត្តបទបាទទាំងនេះដូចតទៅគ្រប់គ្រងណាក្រសួងសុខាភិបាលប្រមានបិទមន្ទីរពេទ្យណាដែលនៅតែចេញវិច្ឆ័យបញ្
ក៏ឡាយព្យាបាលឯកជនមួយចំនួនបានអនុវត្តត្រឹមត្រូវទៅតាមសារាចរណែនាំរបស់ក្រសួងសុខាភិបាលស្ដីពីការចេញវេជ្ជបញ្ជាតាមកុំព្យូទ័រទន្ទឹមនឹងនោះដែរក៏នៅមានកន្លែងព្យាបាលជំងឺឯកជនមួយចំនួនទៀតនៅតែមិនព្រមអនុវត្តទៅតាមការណែនាំរបស់ក្រសួងក្នុងការចេញវេជ្ជបញ្ជាដោយកុំព្យូទ័រដោយនៅតែបន្តចេញវេជ្ជបញ្ជាសរសេរដោយដៃខ្ជិះខ្ជាអានមិនដាច់និងមិនត្រឹមត្រូវតាមក្បួនខ្នាតវេជ្ជសាស្ត្រ ក្នុងករណីដែលមានកន្លែងព្យាបាលជំងឺឯកជនណាមួយមិនព្រមគោរពតាមការណែនាំខាងលើនេះក្រសួងសុខាភិបាលនឹងមានវិធានការយ៉ាងម៉ឺងម៉ាត់បំផុតចំពោះកន្លែងព្យាបាលនោះនឹងធ្វើការផាកពិន័យប្រាក់ចំនួនដល់ទៅ5លានរៀលតាមការប្រកាសអន្តរក្រសួងរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងក្រសួងសុខាភិបាលឬក៏ដកអាជ្ញាប័ណ្ណមកវិញព្រមទាំងបិទកន្លែងព្យាបាលមិនឲ្យព្យាបាលអ្នកតទៅទៀតឡើយបាទប្រិមត្តនេះគឺតាក់ទងន
ក្រោយឃើញរូបភាពនេះភ្លាមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនស្រាប់តែលាន់មាត់ថា
căn tài thông căn tài sạch sạch mục đôi bà bà na ôn rô bì sạch lặng na hai đơn biên comment chỉ chẳng tiết ra sao bì xong rõ ôn rô bì bà phần mật này cứ tệ tông nâng ca bà rút thọt bằng hai nhầm bì bà rút đó sạch sạch rồi bà câu này ọc nha học biểu bà mơ tới bật chì bà chạy thầy bà sạch sạch mạng tên ông cô na xong chùn bố đón này ọc nha chụp tài xong năng lỗ sọc phim lỗ phong này bà phần mật xong bà chọp này ạch bật bà khách lời chẳng đi.